Rồi mềm mạng. Ba. Khi mình lên như ngoài với đừng chặn mình rồi mà cứ cuốn đi. Này. Lối kế bây giờ không có tránh đâu mà thay những cái tiền cho sợ nó không kịp được. Bạn chưa bảo. Mà giao mới nói mặt ngăn đá chiêng con là bắn bon là cả con là nó sẽ bắn này nâng ấy đã lùi máu smart đã lùi máu à cà chô ba nâng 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 hả? Đấy cái chó ai đã lùi máu, ai ngọc đã lùi máu. Ai lên được chó luôn ấy. Ngay vòng bao ôn cụ thì bây giờ mập chuyên sở văn niết mà bà xe cho mùi tụi cái bốt bày buôn vào bà ôn cú cao cả này mình ở hóa xóm cả cả đá tụi cái bốt thay thay lướt mất thay lướt mất thay ຕົກໄດ້ຊົ່ວໂຕຕາມສາຍຕັດດານຫນຶ່ງນະນະບາບອ້ອນກູນັ້ນປະຕອບກູນີ້ກູໃບສ្មើຕຸຍກະໂປດຈຸມຍຮຽງ ai cú cày mập chuyền, khnết mập bá sê,
កកដាខទូចសំតែខ្ញុំមានឈ្មោះណាខ្ញុំមានណាស់ទីមានជិះជិះយ៉ាជួយធាក់យកមកនេះតិចមកនេះហ្នឹងហើយណាម៉ៃឡងដល់ហើយដល់ហើយម៉ៃឈប់ម៉ូតូសិនប្រកាសគូមកគូសិនមកគូទី2មកគូសិនឈប់ម៉ូតូសិនមកឆ្វេងជាគ្នាតែខ្មៅទូចកកដាហោសំបាទ34ចូលមកចូលកណ្ដោមកមកជុំតោប្រកាសណាស់សិនណាដល់ហើយដល់ហើយដល់ហើយគេលេងគេជាប់លេងពីស្មាមផ្លិតសិនបាទបាទនេះបាត់ជើងណាណានឹងហើយបងប្អូនបន្ទាប់គូទៅមានគូរាជខ្និតហើយនឹងវណ្ណាខាងណាទុយកពតកកដាហោហើយគូទី2មានម៉ាប់ឆ្វេងសវណ្ណមាតស្រុកខ្មែរខ្មៅប៉ាសេគូទី2បងប្អូននឹងជិតជិតអាចជួយចូលរួមមើលផ្ទាល់បានអ្នកឯងមកមើលក្រោយទៅក្រោយណោះនំបន្ទប់នំបន្ទប់នោះហ្នឹងតែដល់កំប៉ុងកំប៉ុងធំហ្នឹងនៅឯលោកហ្នឹងសួរខ្ញុំដឹងហើយបើនៅនេះដាក់គេមកនេះដាក់មកគេហើយអត់លុយឡើយអាចយើងទៅមើលនៅមហាផ្ទៃមនុស្សតិចចឹងគេអត់ទៅឲ្យគូធំលេងគេបងថាសំខាន់មានអ្នកទស្សនាច្រើនថានោះគេលេងមិនឆ្លើយមកចឹងដែរតែថាមិនគូទុកទុកទេតោះតោះមរុះមរុះមកមើលណែននឹងគូពិសេសមាន2គូថ្ងៃហ្នឹងមានរាជអង្គរៈផនិតលីវរ៉ូកងពលលេខ3ហើយនឹងសវណ្ណាថ្ងៃនេះមានទុយកពតកកដាហោហើយគូទី2មានម៉ាប់ឆ្វេងស្រុកខ្មែរហើយនឹងសវណ្ណាស្រុកខ្មែរហើយខ្មៅប៉ាសេខាងទុយកពតមានទុយកពតហោសំនឹងកកដា34គូទី2បាទមាន2គូបាទមាន2គូគូសិលលំដាប់គូគេទៅដើមសាយអើហុំហុយទៅទៅគេសាយសាយមានទៅសាប់ដែរនេះដែរនេះនឹងណាបងប្អូននឹងចិត្តនេះអាចជើញចូលរួមទស្សនាផ្ទាល់បានតម្លាយបងប្រាក់ណាចាប់គេផងនៅឆ្ងាយឆ្ងាយអាចទស្សនាតាមការ live របស់ខ្ញុំបានបាទពីស្មារនេះមានសវណ្ណាហើយនឹងបងរាអង្គរៈខាងនោះមានទុយកពតហើយសំបាទបាទចង់លេងដែរអញ្ជើញមកបងណាបានមកចាំជួបខ្ញុំតែចូលមកយកមួយមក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 យកអើយណែអលឹង
ูนี่ปีสมาร์ทซองสักไอ้มุนบ้านกูปีสมาร์ทซองสักไอ้มุนสายแบบไม่ถัดสายนึกซึ้งขึ้นlên dáng để chặt tôm luôn cái pi đông châu là chết đi chứ được nít kia đi ăn pi mùi nãy pi mấy lấy những pi ăn chia được những pi nó hai ba cái lên đi lên đi còn muốn hai đôi lên ăn năm mùi ma mà sao mánh khăn chai phụ sạch chứ nè nâng ơi chọc cú pi xoay cho cú bay xoay hay nâng cú bụt tóp cú bay buồn đó chết mặt chơi như thế nít hai hai lần xoay mà hai chục mai tút khó xóm cả nà chơi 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 mày ní là lấy mày chưa lớn mà đây chỉ em mình tao mà tao mà tao mà rồi mày đi hay rồi mày đi xong mày đây xong mày nè xong thế chẳng mình mà tao chỉ đây mình tự sạc ra đây ai mau cả lớn mình toàn này អូចាយគាត់អត់ត្រូវគូគាត់ណាគាត់លេងរងថ្ងៃពេកប្រហែលជាអាចសម្រាប់មួយថ្ងៃហើយស្អែកចឹងត្រូវគូចាយពូសាត់អឺជឿនថៃជាមួយយៈក្រសួងមហាផ្ទៃហ៎ឡូឡូស្អប់អាណានិយាយមកមកតោជាក្រៅណាក្រៅវិញណាទុំតោដូចជាហ្នឹងនិយាយសង្កថាម៉ូតូឥឡូវសង្កអ្នកសង្កថាអ្នកសុំទឹកមានម៉ូតូជីដែរអនឡាកាមេរ៉ាគប់ចិត្តហ្នឹងហើយអេអនណាសង្កៃ200ហ្នឹងបាយនេះគំនិតដល់ជីខ្មាស់ទេអរជីយើងទៅដល់ទៅបឹងណាម្នាក់មកបងគូតូនកកដាយនៅហွာបាត់ទេអត់អីទេបងមកឲ្យដាក់បានមកឲ្យដាក់បានមកមកជួយមកមកកលីងនេះចាប់គូពីស្មានេះលេងឯងបងចាប់ពីស្មាលេងឯងតែណាស់តែអត់ទៅសោះអកងានសាយគាត់ថាខ្ញុំហៅអកងានសាយអកងានសាយអាយុទៅហើយខ្ញុំមិនវិខ្វាគេដកដល់អើយតាមមកគេរហូតចាសាយ15000ចាញ់អាយើងចាញ់ចាញ់ចាញ់គេប៉ុណ្ណឹងហើយយើងចាញ់អស់ប៉ុណ្ណឹងហើយគួរយល់ថាមកជួយលេងជួយអីចឹងណាចាំតែលេងមកណាយល់ទេច្រើនកំឡុងតែលេងមកបានលើកយឺមើលបានជ្រើសដាក់លើនេះដាក់តាមទៅនេះអត់ស្ដាប់អីនេះយកអូហើយអត់ទាន់ទេជើងជើងធំតែគេ3ម៉ែត្រធំអត់ទាន់ពងពង6ដប6ដប់ណាមកទៅខ្ញុំមិនដាក់អស់ចូលជួយពីថាហើយយកតាមមកនៅនឹងក៏បានអញ្ចឹងយកណាទៅក៏បានដែរអត់ដល់ទៅលេងទៅ
Si ơi mình edit. Đừng đội em bật. Đừng đội em bật. On. À đừng cho thà. Bật thà anh ấy chụp ảnh cho anh máu. Anh Vinh lên chụp chặt anh Vinh lên nhá. Vinh chụp chặt đúng nhá. Đợi thường chân ngó bật đây. Nâng ngay. អោអោគូមិត្តភាពវាយ4 10រៀលបងវាយ4 10រៀលលេងហ្នឹងគូមិត្តភាពបងទៅទៅមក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 ណាស់ទៅមកទៅទៅមកដល់រាជទៅញ៉ាំមកចាប់គូណាមកទៅទៅដល់រាជទៅញ៉ាំដល់រាជទៅញ៉ាំហើយឡើងទៅទៅណាបងពីហោណាបងរៀបចំលេងបងចាំលេងហ្នឹងឯងដាក់ទូចហ្នឹងដាក់ទូចហ្នឹងដាក់ហាងទូចហ្នឹងអញអូមិនវាយមួយវាយមួយនេះវាយមួយខាងអង្គរាជអង្គរាជបីស្មើហើយគូក្រួយគូ3 4ម៉ាត់ឆ្វេងគ្នាខ្មៅទូកពតពណ៌សំហើយនឹងអឺហោសំកកដា3 4ម៉ាត់ឆ្វេងនឹងគ្នាបាទបងអរគុណយ៉ាងបាត់ជើងទូម៉ៃទីណាហេឡូប៊ូរ៉ូប៊ូរ៉ូនឹងមានពេលមើលឡាយប៊ូរ៉ូណែណែបន្ទងគេឲ្យចាប់បីស្មើពេញសាច់ឯងចៅជឿនថៃចៅជឿនថៃមិតឌូកតុងបីស្មើគេហៅបីស្មើអញ្ចឹងពីប្រាប់ខ្ញុំសាមញ្ញ